ើយអីយើយពុទ្ធោព្រះអើយប្រឬក៏ស្រីសក់ក្បាលប៉ុនអីខ្មៅដោយក្របបីល្បីគេហាងចាយក៏ពិតជាប្រុសតែមិនឡំធ្វើស្រីព្រោះតែចង់ក្បាលញ៉ែញ៉តាមញ៉ែពេលនេះមិនទេគាត់ថាស្នៃខ្ញុំខ្មៅឡើងដោយក្របបីហើយរៀងប្រុសថ្លៃឡើងស្គមដោយកុកលេងខ្លួនមិនសមនឹងស្រីបង1ម៉ែត្រហើយស្រី1ម៉ែត្រ6លេងរឹកឡើងដោយតារាតែងខ្លួនអស់ចាដោយអស់សមមកអូខ្លួនឡើងដោយឆាឆាដែលគេល្បីក្នុងរឿងសំកងបងថាលេងតែញទួយបងវែងអូចាំចាំការពិតបងស្អាតដូចលីមីនហូចឹង Justin សុំខ្មាស់ច្បាស់ណាបងសុំខឹងនៅលោកនេះគ្មានទីទេប្រដែលស្អាតទៅរកបងណាស់ណាស់ Hey ស្រីក៏ពិតជាប្រុសតែមិនឡំធ្វើស្រី